បាទសូមអនុញ្ញាតគ្រូជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាតាមដានទស្សនានៃការឲ្យតម្រូវឆ្នោតយួនប្រចាំថ្ងៃសូមស្វាគមន៍ពុកម៉ែបងប្អូនសាជាថ្មីមកកាន់ Channel មហាសប្បាយទៀតហើយពុកម៉ែបងប្អូនយើងបាទចឹងវិលត្រឡប់មកជួបជាមួយមានសាជាថ្មីទៀតហើយជាថ្ងៃផងដែរបាទត្រូវនៅថ្ងៃទី3ខែ8ឆ្នាំ2026បាទដែលចំពោះតម្រូវរបស់មានការពីម្សិលមិញផងដែរបាទគឺថាបានចូលទៀតហើយពុកម៉ែបងប្អូនយើងបាទចឹងមុននឹងឈានទៅដល់ការចែកជូននៅតម្រូវថ្ងៃថ្មីឲ្យមានក៏សូមចិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចចុចចុចឲ្យមេដៃមេម្នាក់មួយម្នាក់មួយផងបាទ គ្រាន់ជាការផ្ដល់កម្លាំងចិត្តដល់ admin បាទចឹងយើងទៅផ្ទៀងផ្ទាត់ជាមួយតម្រូវការពីម្សិលមិញជាមួយ admin សិនបាទចឹងចំពោះការពីម្សិលមិញលេខតូចយើងមាន54 82 27និង03ចំពោះលេខធំយើងមាន872និង264បាទចំពោះខ្ទង់អូសយើងមាន8គត់និង5គត់ប្រហែលបងយើងបាទចឹងទៅផ្ទៀងផ្ទាត់ជាមួយលទ្ធផលទាំងអស់គ្នាបាទចឹងការពីម្សិលមិញប៉ុស្ A ពីលេខគឺ87 3លេខគឺ110គត់ចំពោះប៉ុស្ហូបាទប៉ុស្ហូពីលេខគឺ12 3លេខគឺ7 13បាទសម្រាប់ប៉ុស្ B ពីលេខគឺ61 3លេខគឺ087ចំពោះប៉ុស្ C ពីលេខគឺ87 3លេខគឺ6 10គត់បាទចំពោះប៉ុស្ D បាទពីលេខគឺ67 3លេខគឺ108បាទចំពោះតម្រុយរបស់មានផងដែរបាទនៅម៉ោងនេះបាទបានចូលនៅក្នុងអូម៉ែបងយើងឲ្យមានអូលេងនៅក្នុង8ចឹងយើងបានចូល87ប៉ុស្ A ក៏ដូចជា87ប៉ុស្ C ផងដែរបាទគឺ87ទាំងពីរប៉ុស្តែម្ដងបាទចឹងសម្រាប់ម៉ោង4យើងចូលបានតែ2ក្រោយទៀតម៉ែ4យើងបាទបានចូលនៅក្នុងអូចឹងយើងទៅមើលជាមួយលទ្ធផលម៉ោង6កន្លះជាបន្តទៀតបាទចឹងសម្រាប់ម៉ោង6កន្លះប៉ុ A មាន52 8គត់91និង54បាទចំពោះ3លេខប៉ុ A បាទគឺ012 764និង261បាទសម្រាប់ប៉ុ B ពីរលេខគឺ11 3លេខគឺ909ចំពោះប៉ុ C ពីរលេខគឺ09 3លេខគឺ119ចំពោះប៉ុស្ D ពីរលេខគឺ19 3លេខគឺ109គត់បាទតែសារៈតម្រុយរបស់មានផងណាម៉ោងនេះបាទគឺបានចូលលេខតូចមកគ្រាប់ត្រង់ល្អតែម្ដងហើយមានដល់54អញ្ចឹងយើងបានចូល54ប៉ុស្ A នេះបងប្អូនយើងបាទគឺថាត្រង់ល្អតែម្ដងបាទស្រាប់ផ្សេងផ្សេងទៀតយើងបានចូលនៅខ្ទង់អូសបាទបានចូលខ្ទង់អូស8មកគ្រាប់ទៀតហើយហើយក៏ដូចជាអូសនៅខ្ទង់5បាទ52ក៏ដូចជា54ផងដែរបាទចឹងសម្រាប់ថ្ងៃនេះផងដែរយើងបានចូល5គ្រាប់ម៉ែបងប្អូនយើងបាទសម្រាប់លេខតូចចំពោះលេខធំគឺយើងអត់បានចូលទេបាទចឹងកុំឲ្យពុកម៉ែបងប្អូនរងចាំយូរបាទយើងទៅមើលជាមួយតម្រុយថ្ងៃថ្មីទាំងអស់គ្នាចឹងឲ្យមានសុំលុបលេខថ្ងៃចាស់ចោលសិនពុកម៉ែបងប្អូនយើងបាទសម្រាប់ពុកម៉ែបងប្អូនយើងដែលកំពុងទស្សនាដែលមិនទាន់បានចុចជាវនៅលើ Channel របស់មីនទេបាទឲ្យមានក៏សូមចិត្តបាទកុំភ្លេចជួយចុចជាវឲ្យមីនម្នាក់មួយម្នាក់មួយផងរួចបើកនៅសញ្ញាកណ្ដឹងដើម្បីពុកម៉ែបងប្អូនយើងទាំងអស់គ្នាងាយស្រួលតាមដាន Channel របស់មីននៅពេលដែលមីនបានបង្ហោះវីដេអូតម្រុយទៅភ្លាមគឺថាខាង YouTube នឹងជូនសារទៅដល់ទូរស័ព្ទដៃរបស់ពុកម៉ែបងប្អូនតែម្ដងបាទចឹងចំពោះលេខតូចថ្ងៃថ្មីនេះផងដែរបាទសម្រាប់គ្រាប់ទី1មានមាន43បាទសម្រាប់គ្រាប់ទី2គឺ94គ្រាប់ទី3គឺ81និងមួយគ្រាប់ចុងក្រោយគេគឺ07បាទចំពោះ3លេខយើងមាន562បាទនិងមួយគ្រាប់ទៀតគឺ971បាទសម្រាប់ពុកម៉ែបងប្អូនយើងដែលបានយកតម្រុយរបស់មានយកផ្សំសំណាងបាទមានបញ្ជាក់ហើយបញ្ជាក់ទៀតកុំភ្លេចគុណត្រឡប់ដល់មួយកន្លះម្លេចចំម្លេចផងពុកម៉ែបងប្អូនយើងបាទបើលេខធំពុកម៉ែបងប្អូនយើងលេងគុណទៅបើតែយើងលេងត្រង់ងាយបានចូលទេបាទចំពោះលេខតូចពុកម៉ែបងប្អូនយើងឡើងម្លេចចំម្លេចរងចោលទៅពុកម៉ែបងប្អូនយើងបាទសម្រាប់ខ្ទង់អូបាទខ្ទង់អូឲ្យមានឲ្យអូសលេងនៅខ្ទង់កៅហើយនឹងមួយគ្រាប់ទៀតឲ្យមានឲ្យអូសលេងនៅខ្ទង់ខ្សែបងប្អូនយើងបាទខ្ទង់កៅនិងខ្ទង់ខ្សែចឹងឲ្យមានក៏សង្ឃឹមថាពុកម៉ែបងប្អូនយើងទាំងគ្នាស្រឡាញ់និងពេញចិត្តតម្រុយរបស់មីនបាទហើយនឹងបានយកទៅផ្សងសំណាងគ្រប់គ្នាតែម្ដងបាទចឹងការអធិប្បាយនៃការឲ្យតម្រុយរបស់មីនថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់ហើយមីនក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនយើងទាំងគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទស្សនានៃការឲ្យតម្រុយរបស់មីនបាទជាចុងក្រោយមីនក៏សូមជូនពរឲ្យហេងសំណាងល្អចាក់ចូលគ្រប់គ្នាតែម្ដងចឹងជួបគ្នាជាមួយម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលាម៉ោងដដែលឲ្យមីនសូមអរគុណនិងសូមគោរពលា។